្មភាពសូមលើកយកជាដាក់មួយនៅក្នុងពាក្យថាជាដាក់ហ្នឹងរឿងស្វាឪនិងស្វាកូនមេវងស្វាហ្នឹងមានធំក្អាញស្វាបាហ្នឹងមាននាងស្វាញីជាច្រើនជាប្រពន្ធប៉ុន្តែអាក្រក់មួយតែមានកូនមកបើកូនប្រុសកាច់កចោលហ្មងកូនឈ្មោះបើកូនស្រីកូនញីឲ្យនៅបន្តទៅទៀតធ្វើប្រពន្ធទៀតអញ្ចឹងមានស្វាញីមួយជាប្រពន្ធស្វាហ្នឹងនឹកថាខ្លួនឯងមានផ្ទៃពោះហើយខ្លាចកូនហ្នឹងកើតមកកូនឈ្មោះក៏រត់ទៅឆ្ងាយដើម្បីលាក់អំពីស្វាបាហ្នឹងប្រសូតបុតមកបានកូនឈ្មោះមែនហើយក៏មើលថែរក្សាកូននឹងតាំងពីតូចរហូតដល់ធំហើយមានកធំក្អាញខ្លាំងមានរិទ្ធិអំណាចហ៎ហើយកូននឹងចេះទៅសួរថាម៉ែឯណាឪខ្ញុំចង់ជួបម្ដាយនឹងថាកូនអើយកូនកុំទៅកូនឪខ្លួនឯងកាចណាស់ឪខ្លួនឯងនឹងមិនឲ្យខ្លួនឯងរស់ទេថាអត់ទេខ្ញុំចង់ជួបអញ្ចឹងកូនម្ដាយនឹងប្រាប់ពីដំណើរទំនងផ្លូវទៅរកកន្លែងជាវងរបស់ឪពុកនឹងធ្វើដំណើរទៅស្រាប់ថាយីអាមួយនេះមកពីណាចេះដើរជាមួយម្ដាយមកនឹកឃើញតែអូអញប្រហែលជាវាហ្នឹងហើយយកកូននឹងទៅលាក់បានរស់អញ្ចឹងនឹកឃើញថាអាមួយនេះតែធំទៅមិនស្រួលមិនស្រួលដើមអញធ្វើមេវងហ៎អញ្ចឹងត្រូវកំចាត់វាឲ្យហើយក៏ធ្វើពុតដូចជានឹកកូនណាស់អញ្ចឹងរត់វឹងទៅទៅរើទៅចាប់កូននឹងរឹតអោបដូចនៅអឺរ៉ុបគេជួបគ្នាអោបគ្នាអញ្ចឹងស្វានឹងគេរត់វឹងទៅឪនឹងគេចាប់អោបកូនទៅកូនអើយកូនទៅណាយូរម៉េះឪនឹកណាស់អោបនឹងមិនអោបតិចតួចទេអោបប្រុងសម្លាប់កូននឹងចោលតែម្ដងដល់ពេលកូននឹងចេះតែឆ្ងល់ចំឪអញអោបខ្លាំងម៉េះតឹងទៅចង់បែកទ្រូងស្រាប់តែអោបវិញហ្មងឪនឹងអោបឪវិញអោបឪដោយសារកម្លាំងកូនគេនៅក្មេងអោបខ្លាំងទៅមានណាឪនោះចង់ស្លាប់វិញមិនស្លាប់កូននេះមកចង់រស់ស្លាប់ឪក៏នឹកឃើញតែរេមិនស្រួលទេវវអញងាប់ក៏ប្រឡែងកូនក៏ប្រឡែងទៅវិញប៉ិននឹកថាឪអញមិនស្រួលទេហើយចង់រើរឿងអញហើយអញ្ចឹងអាពុកនឹងប្រើល្បិចមួយទៀតថាឥឡូវចេះកូនអើយឪនឹងចាស់ហើយហើយគ្មានអ្នកណាតំណធ្វើជាអ្នកដឹកនាំវងនឹងទេកូនឯងត្រូវរៀបចំពិធីឡើងគ្រងរាជប៉ុន្តែដើម្បីធ្វើពិធីឡើងគ្រងរាជបន្តតំណែងតើកូនឯងទៅយកផ្កានៅក្នុងបឹងឈូកនឹងមកបេះឲ្យច្រើនយកមកដើម្បីរៀបចំអភិសេកណាហើយកូននឹងក៏ថាអោះចឹងចាំខ្ញុំទៅតាមជាលោកឪពុកក៏ដើរវឹងទៅក្នុងស្រះទឹកនឹងប៉ុន្តែនៅក្នុងស្រះទឹកនឹងស្វាកូននឹងចេះតែនឹកឆ្ងល់ថាហេតុអីក៏ស្រះនឹងល្អម្លេះអត់មានពីណាប៉ះពាល់ហើយបើមានស្នាមជើងចុះទៅអត់មានស្នាមជើងមកឡើងមកវិញទេអញ្ចឹងស្វាកូននឹងនឹកថាស្រះទឹកនេះមានបញ្ហាហើយអញ្ចឹងក៏ទៅបេះតែអាកន្លែងណាដែលវាគូគូហើយអាកន្លែងណាដែលទឹកផ្កាស្រស់ល្អនឹងស្វានឹងអត់ចុះទៅទេលូតហក់ពីត្រើយម្ខាងកាច់ភូង
ទៅម្ខាងទៀតលោតហក់ពីខាងនោះមកត្រូវម្ខាងមកម្ខាងទៀតបេះបានឡើងមកគំនូអញ្ចឹងទៅបានអរិយទឹកនៅក្នុងហ្នឹងមានអរិយទឹកមួយឲ្យតែមានសัตว์ណាចុះទៅក្នុងស្រះទឹកហ្នឹងគឺថាអរិយទឹកហ្នឹងបានការអនុញ្ញាតណាព្រោះនិយាយទៅនិយាយឲ្យស្រួលទៅយល់ថាបានឡាយសិនពីស្ដេចវេស្សវណ្ណដើម្បីចាប់សត្វទាំងអស់ដែលចុះក្នុងស្រះទឹកនឹងស៊ីដល់ពេលចាប់ឃើញស្វានឹងឆ្លាតពេកក៏មកនិយាយចំអកថាណែអ្នកឯងហេតុអីក៏មិនចុះទៅចាំបាច់លូតផ្លេតផ្លោតធ្វើអីខ្លែងខ្លួនធ្វើជាមនុស្សម្នាក់ចឹងមកបានស្វានឹងប្រាប់ថាណែអ្នកឯងមិនឃើញស្រះទឹកនឹងមានបញ្ហាហើយស្រះទឹកនឹងមានតែស្នាមជើងចុះអត់មានស្នាមជើងឡើងអញ្ចឹងហើយបានខ្ញុំអត់ព្រមចុះទេពីព្រោះខ្ញុំដឹងថាចុះទៅមានគ្រោះថ្នាក់ហើយបានអរិយទឹកនឹងនឹកឃើញស្ងើយតៃគឺទៅនោះសត្វស្វានេះមានបញ្ហាអស់យ៉ាងអ្នកឯងជាមហាបរោះខ្លាំងណាឥឡូវចេះខ្ញុំជួយកាច់ផ្កាឈូករបស់នឹងក្នុងស្រះនឹងយកមកគំនោហើយត្រូវលើកយកទៅមិនត្រឹមតាជួយកាច់ផ្កាឈូកឯអរិយទឹកនឹងជួយលីផ្កាឈូកនឹងយកទៅរៀបចំអភិសេកដល់ស្វាកូននឹងទៀតឪស្វាបាននោះគ្រាន់តែឃើញកូនមករួមទាំងអរិយទឹកជួយលីផ្កាឈូកនឹងមកនឹកឃើញតែអោអញប្រើវាឲ្យទៅងាប់ហេតុអីក៏វាមិនងាប់ហើយវាស្រាប់តែទៅយកអរិយទឹកនឹងទៅធ្វើជាអ្នកបំរើវាទៅវិញក៏គៀងបេះដូងស្លាប់ទៅស្វាបានហ្នឹងហើយកូននឹងបានឡើងសៅរាជជាអ្នកគ្រប់គ្រងស្វាហ្នឹងក៏ឡងមកបន្តមកទៀតមករឿងហ្នឹងខ្ញុំកណាត់ថាភាពលើកជាចំណុចបានចំណុច5ថាទី1មេដែលក្រាញអំណាចខ្លាចគេមកយកអំណាចរបស់ខ្លួនហ្នឹងវាទៅជារឿងគួរថ្នាក់ដល់ខ្លួនឯងទៅវិញនៅពេលចុងក្រោយទី2ការចំណែនគ្នានេះខ្លាចគេល្អជាងខ្លួនវាអាចនាំឲ្យមានគ្រោះមហន្តរាយអញ្ចឹងបានយើងនៅក្នុងស្ថាប័នកន្លែងធ្វើការងារណាក្ដីយើងកុំចង់យើងកុំខ្លាចគេល្អជាងឃើញគេល្អជាងអបអរសាទរពីព្រោះបុគ្គលនឹងធ្វើឲ្យស្ថាប័នកន្លែងប្រទេសជាតិនឹងបានរុងរឿងរីកចម្រើនដល់ទី3គឺទឹកចិត្តមេត្តារបស់ម្ដាយដែលស្រឡាញ់កូននឹងសុខចិត្តព្រាត់ប្រាសពីកន្លែងរស់នៅដើម្បីថែរក្សាកូនជាទឹកចិត្តរបស់ម្ដាយដែលជាអ្នកចកាលតែងតែទន់ភ្លន់ជាមួយនឹងកូនដល់ទី4គឺការតស៊ូព្យាយាមរបស់ស្វាកូនអញ្ចឹងក្នុងជីវិតហ្នឹងវាតែងតែមានបញ្ហាការលំបាកជារឿងធម្មតាធ្វើការងារកន្លែងណារស់នៅជាគារាវាសក្តីជាប្រសងក្តីក៏តែងតែជួបបញ្ហាប៉ុន្តែស្វានេះមិនចុះចាញ់ចំពោះរឿងដែលកើតឡើងក្នុងជីវិតទេផឹងរហូតបានជោគជ័យហើយចំណុចទី5គឺថាបញ្ញាស្វាហ្នឹងមុខមុតខ្លាំងក្លាអាចស្វែងយល់អំពីរឿងរ៉ាវក្នុងជីវិតហើយអាចយកឈ្នះបញ្ហាទាំងអស់នឹងបានអញ្ចឹងក្នុងជីវិតរបស់យើងម្នាក់ៗហ្នឹងគឺថាត្រូវជៀសវាងការប្រកាន់ថាស្អីស្អីត្រូវតែបានមកអញទាំងអស់
ហើយកុំចំណែនឈាននេះហើយត្រូវមានមេត្តាផ្ដល់សេចក្តីស្រឡាញ់ដល់អ្នកដទៃហើយត្រូវតែសំបញ្ញាស្មារតីមានការព្យាយាមជានិច្ចកាលទៅណាមកណីរៀនសូត្រកុំខ្លាចកុំកុំអាងកុំមានមេះថាអញចេះអីគ្រប់យ៉ាងហើយទី5គឺថាមានបញ្ញាត្រិះរិះពិចារណារឿងរ៉ាវក្នុងជីវិតហ្នឹងភាសាអង់គ្លេសហៅ critical thinking ឲ្យបានប្រសើរគុំគួរយើងនឹងបានជោគជ័យក្នុងជីវិតអរគុណច្រើន។